ៃមួយថ្ងៃគិតតែពីរជាន់ជាន់ពេលណាទៅមានដូចគេទៅអូនបើយើងមិនប្រឹងរកត្រីទេតែយើងបានអីធ្វើម្ហូបធ្វើម៉េចបើយើងក្រនៅក្រអញ្ចឹងណាបានហើយខ្ញុំនេះអស់និស័យជាមួយនឹងបងទៀតហើយអូនហេតុអីក៏អូនធ្វើបែបនេះលោកម្ចាស់បង